ចំណាយលុយទៅកសាងទៅលើសំណងឲ្យដើរប្រយោជន៍មានច្រើនមែនទែនតែក៏មានអ្នកខ្លះទៀតក៏លើកឡើងថានឹងយកធ្វើវត្តធ្វើសាលាឆាន់ធ្វើពហិយធ្វើអីអានឹងខាតណាមិនបាច់ធ្វើទេធ្វើដែលល្អហ្នឹងគឺធ្វើសាលារដ្ឋធ្វើមន្ទីរពេទ្យមិនបាច់ធ្វើវត្តទេក៏មិនចេះកន្លែងដែលគេគួចាប់អារម្មណ៍ធ្វើឲ្យធំគឺសាលាឆាន់ណាអ្នកខ្លះក៏បន្ថែមទីថាបើបានយកធ្វើសាលាឆាន់ឬក៏វហិយហើយក៏កុំធំពេកវាអស់ច្រើនពេកចឹងណាចូលទៅឆឹងទៅឆៃទៅ100,000 ដុល្លារ30-40,000 ដុល្លារហើយសួរយកទៅធ្វើអីដូចមួយឆ្នាំប្រសងដែរទៅនឹងអីផងចឹងណាហើយយកធ្វើលើដែរនឹងនឹងតែប៉ិតខ្មែរក៏លើចឹងដែរណាព្យាយាមឆ្លើយតបណាប៉ុន្តែបើសិនជាឆ្លើយតបមានហេតុផលប៉ុណ្ណាក៏ដោយបើសិនជាអ្នកដែលចោទជាចំនួនហ្នឹងមិនបើកបេះដូងទេគឺនិយាយគ្នាយល់ទេហើយសំណងផ្សេងផ្សេងអីធ្វើអីដូចព្រះនៅខេត្តពោធិ៍សាត់ដែលធ្វើមកវិជ្ជាភិវិជ្ជាអីលោកសលឹងឃើញធ្វើកតោមអ្នកតាមួយហ្នឹងធ្វើឲ្យបានពាក់កដាមតាន់ហើយផងលោកដូចតែឈប់ធ្វើហើយលោកទៅធ្វើអានេះវិញជួនកាលលោកទៅធ្វើពុទ្ធរូបដាក់ចំមុខពហិយទៅចាត់ទីការឡើងក្រោយមកកន្លែងទៅហើយវាយចោលទៅធ្វើទៀតអញ្ចឹងគាត់ណាសំណងមួយចំនួនអាត្មាដើរតាមវត្តមួយចំនួនដែលជាតំបន់វត្តទេចោលគាត់ណាសំណងដែលលោកធ្វើឲ្យអត់ហើយមានច្រើនមែនទេគឺអត់ហើយអស់លុយអត់ធ្វើទៀតហើយទុកចោលពាក់កដាលអញ្ចឹងទៅគឺលុយពុទ្ធបរិស័ទអាហ្នឹងនេះជារឿងដែលអាត្មាចាប់អារម្មណ៍គឺអាហ្នឹងវិញគណាអូធ្វើមួយឲ្យច្បាស់មួយគណាវត្តទៅតែមានប្លង់ថាតើក្នុងវត្តវាត្រូវការអីខ្លះត្រូវការពហិយត្រូវការសាលាឆាន់ត្រូវការកុដិអញ្ចឹងត្រូវការកន្លែងព្រះសក្តិមនីចេតិយឲ្យគេគូប្លង់ឲ្យមកថាអាហ្នឹងនៅកន្លែងណាសំខាន់សំខាន់ឲ្យផុតប៉ុណ្ណឹងយើងធ្វើសួនច្បារអីធម្មតាទៅកុំឲ្យទៅធ្វើកប៉ិកកប៉ុកច្រើននៃចំណាយលុយច្រើនហើយលុយហ្នឹងទៅយកពីណាពុទ្ធបរិស័ទពុទ្ធបរិស័ទគាត់កំពុងតែអត់ហើយយើងយកមកធ្វើរបស់មិនចេញជារបស់ទៀតបើយើងគិតទៅលើទៅលុយវាចំណាយច្រើនហ្នឹងមិនចឹងទេតែបើយើងមកគិតពីតំណាងឲ្យអត្តសញ្ញាណជាតិគណៈមានក្បាច់មានក្បោមានរចនាដែលគេចូលមកហើយគាត់នៅឃើញពហិយព្រះអារម្មណ៍រំភើបគេថាអស់ចាមែនទែនវត្តមួយមួយមានពហិយមានអីឃើញក្បាច់ឃើញក្បោមកព្រះគឺនៅឃើញខ្មែរផងយើងគិតដល់ផលចំណេញនឹងផងគណៈថាបើយើងធ្វើតូចធម្មតាក៏ពេកក៏ប៉ុកក៏វាមិនសូវនេះមិនចឹងទេណាហើយដោយមានវត្តជាមជ្ឈមណ្ឌលហើយប្រសងនឹងជាអ្នកដែលនៅក្នុងវត្តនឹងសម្រាប់ដើរតួនាទីសំខាន់ផងនឹងវត្តនេះជាមជ្ឈមណ្ឌលជាមន្ទីរពេទ្យពុទ្ធសាសនាជាកន្លែងរក្សាអសរសាស្ត្រទំនៀមទម្លាប់ពុទ្ធប្រធមបីនៃស្អីគ្រប់យ៉ាងទាំងអស់មិនចឹងទេគណៈប៉ុន្តែឥឡូវមកដល់ឥឡូវវត្តនៅតែដើរតួនាទីសំខាន់ដល់ហើយទេតែសំខាន់ដែរសំខាន់ចំមកសំខាន់មាត់សំខាន់តិចសំខាន់ណាស់ខ្ញុំចេះសក់សំខាន់ដែរកុំនិយាយរឿងកាយយើងសំខាន់ណាស់សំខាន់ទាំងអស់បាត់មកប្រៀបធៀបមកក្នុងសង្គមជាតិមួយគ្រប់យ៉ាងទាំងផ្នែកវប្បធម៌ទំនៀមទម្លាប់ប្រពៃណីសាសនាជាតិសាសន៍ដែលផ្សេងផ្សេងគ្នាមករស់នៅជាសង្គមកម្ពុជាមួយនេះដូចផ្នែកដូចជាដូចចមោះអញ្ចឹងវត្តនោះអ្នកណាអ្នកស្នានៅប្រសងនេះជាកូនប៉ុណ្ណាគេកូនអ្នកស្រុកហើយកូនអ្នកស្រុកហ្នឹងមកបួសហើយបួសហើយជាកូនប្រពន្ធខាជាកូនប្រពន្ធខាជាកូនប្រពន្ធហើយធ្វើអីទៀតជួយអ្នកស្រុកវិញរៀនសូត្របណ្ដោះចំណេះដឹងមិនចឹងហ៎អញ្ចឹងដល់ពេលមករៀនសូត្របណ្ដោះចំណេះដឹងហើយប្រសងហ្នឹងជាអ្នកណាគេជាប្រជាពលរដ្ឋខ្មែរឬក៏ជាប្រជាពលរដ្ឋរបស់អង់គ្លេសឬក៏ប្រជាពលរដ្ឋឥណ្ឌាគឺរបស់ខ្មែរហ្នឹងឯងអញ្ចឹងបាក់ធ្វើលើ300ឆ្នាំទៀតមានអីមើលណាមានអីមើលហើយដូចជាអង្គរវត្តជាដើមបើសិនតែបរិយាជន់មុនលោកគិតដូចយើងសម័យឥឡូវថាចាំបាច់ទៅធ្វើធំអស្ចារ្យអីប៉ុណ្ណឹងមិនធម្មតាណាគ្រាន់តែរជ្ជកាលប្របត្តិជ័យវរ្ម័នទី7នេះមានរបស់កើតច្រើនមែនទែនមកមិនថាស្ពានមិនថាប្រាសាទរាប់សិបប្រាសាទមានស្ពានដែលយើងបានប្រើប្រាស់រហូតដល់បច្ចុប្បន្ននេះហើយរាប់ពាន់ឆ្នាំហើយសួរថាលោកប្របាក់ដែរអត់បាទច្នៃច្រើនអត់ច្រើនមនុស្សស្លាប់ច្រើនអត់ច្រើនហេតុអីបានធ្វើនៅចំណោមក្រោយហើយយើងឥឡូវគាត់នៅច្នៃទៅលុយទេមានតែច្នៃបងមនុស្សស្លាប់ឯណាហើយលុយកាក់មិនមែនញោមណាចេញមុខធ្វើខ្លួនឯងណាទីញោមប្រពន្ធស័ក្តិភ្ជាប់វិស័យមកធ្វើបនម្នាក់តិចម្នាក់តិចមិនចឹងឯងធ្វើឲ្យកើតទៅជារបស់នឹងហើយបើបង្វែរគាត់ឲ្យទៅធ្វើសាលារៀនគាត់អត់ទៅដែរបើបង្វែរមកប្រហែលគាត់មកមែនទេអញ្ចឹងសាលារៀនក៏យើងធ្វើមិនមែនអត់ធ្វើទេរហូតដល់ប្រសងអង្គខ្លះតាមមន្ទីរពេទ្យគេថាពេទ្យលោកសង្ឃអាគារលោកសង្ឃមិនមែនអត់ធ្វើណាប្រសងធ្វើបុណ្យការប្រាក់ធ្វើផ្លូវប្រសងធ្វើបុណ្យការប្រាក់អដែងណែកសាងសាលារៀនមានធឹងធប់តើងឹតងឹតមើលណាងឹតងឹតប៉ុន្តែយើងផ្ដោតមកតែភ្នែកយើងឃ្លីកគិតថាតិចគេមានតួនាទីដែរណាសុខសប្បាយបងណាចឹងតែជាបឋមនេះក៏ថ្វាយគុំព្រះអង្គគ្រូហើយសូមគ្រប់ជាសួរលោកបងប្អូនបងប្អូនយើងទាំងអស់គ្នានៅក្នុង channel Tech Mer TV channel Bo Sukunthia ក៏ដូចជា channel របស់អង្គគ្រូខ្ញុំកណាខ្ញុំបាទហើយបងប្អូនស្រីបូសុគន្ធាគឺគេហៅថាមានកិត្តិយសណាស់
តាមពិតទៅរំភើបខ្លាំងមែនទែនជាពិសេសបានមកជាមួយបងស្រីគុន្ធាមុននឹងដល់សំណួរសូមប្រគល់ម្ចាស់ណែនាំពនាមគុនចាស់អឺគណភាពនាមសំសរនកណាប៉ុន្តែឈ្មោះក្រៅនៅស្រុកភូមិគេហៅចាដល់អញ្ចឹងបានអាត្មាភ្ជាប់ពាក្យឈ្មោះចាសំសរូនហ្នឹងឲ្យមកជុំគ្នាតែម្ដងគាត់អញ្ចឹងបានជាព្រះមហាចាសំសរូនគុំចាបច្ចុប្បន្ននេះបើនិយាយអំពីសំណង់ពុទ្ធសាសនាបើសិនយើងប្រៀបធៀបណានេះគាត់នៅក្នុងប្រទេសកម្ពុជាយើងធ្លាប់ជួបសង្គ្រាមហើយកាលពី379មកប្រទេសកម្ពុជាគឺទីវត្តអារាមទាំងអស់សុទ្ធតែដួលរលំដោយសារតែរបបខ្មែរក្រហមអញ្ចឹងចាប់ពីបែករបបខ្មែរក្រហមរហូតមកដល់បច្ចុប្បន្ននេះគឺយើងឃើញថាសំណង់ពុទ្ធសាសនានៅក្នុងប្រទេសកម្ពុជាគឺមានរហូតដល់ទៅ 75,000 វត្តទៅហើយហើយមានប្រសង់ជាច្រើនម៉ឺនអង្គនៅទូទាំងប្រទេសកម្ពុជាមានមនុស្សជាច្រើនអបអរសាទររីករាយពីព្រោះពុទ្ធសាសនារស់ឡើងវិញប៉ុន្តែក៏មានអ្នកខ្លះទៀតក៏លើកឡើងថានឹងយកធ្វើវត្តធ្វើសាលាឆាន់ធ្វើពហិយធ្វើអីអានឹងខាតណាមិនបាច់ធ្វើទេធ្វើដែលល្អហ្នឹងគឺធ្វើសាលារដ្ឋធ្វើមន្ទីរពេទ្យមិនបាច់ធ្វើវត្តទេគុណចាស់ឥឡូវមិនវិញគុណចាស់អឺចង់ឲ្យធ្វើវត្តហើយនេះតំពិតអាមាក៏លឺចឹងដែរណាលឺដែរហើយយើងក៏ព្យាយាមឆ្លើយតបណាណាប៉ុន្តែបើសិនជាឆ្លើយតបមានហេតុផលប៉ុណ្ណាក៏ដោយបើសិនជាអ្នកដែលចោទជាទំនួលហ្នឹងមិនបើកបេះដូងទេគឺនិយាយគ្នាយល់ទេអឺប៉ុន្តែសំសួរប្រគុណម្ចាស់រាល់ការសាងសង់វិហារទាំងអស់សុទ្ធតែជាថវិកាពុទ្ធបរិស័ទហ្នឹងហើយជាថវិកាពុទ្ធបរិស័ទពីរដ្ឋអីឆ្នាំទៅបានប្រហែល100,000មកទេទេទេហ្នឹងហើយសំជួយវាអាចមានការរួមចំណែកកណាតែបងដោយសារតែបើអ្នកខ្លះគាត់បន្ថែមទីថងថាបើបានយកធ្វើសាលាឆាន់ឬក៏វិហារហើយក៏កុំធំពេកវាអស់ច្រើនពេកចឹងណាចូលទៅឈឹងទៅឆៃទៅ100,000ដុល្លារ30,000-40,000ដុល្លារហើយសួរយកទៅធ្វើអីដូចមួយឆ្នាំមួយឆ្នាំប្រសង់ម្ដែទៅនឹងអីផងចឹងណាហ្នឹងហ្នឹងហើយយកធ្វើលើដែរហ្នឹងហ្នឹងហ្នឹងប៉ុន្តែអានឹងយើងមើលទាំងផ្នែកវិជ្ជមាននិងអវិជ្ជមានកណាដើម្បីឲ្យយើងបានឃើញថាតើវិជ្ជមានហ្នឹងយើងគួរទទួលយកដល់របៀបបែបណាហើយអវិជ្ជមានហ្នឹងយើងគួរតែកែសម្រួលពីបណ្ណាពេលអ្វីក៏ដោយក៏វាមានទាំងវិជ្ជមាននិងអវិជ្ជមានបើថាឧទាហរណ៍នៅលើខ្លួនប្រាណរបស់យើងភ្នែកក៏ដោយតិចក៏ដោយភ្នែកសំខាន់ដែរសំខាន់ចំមោះសំខាន់មាត់សំខាន់តិចក៏សំខាន់ដែរចាស្អកសំខាន់ដែរកុំនិយាយរឿងកាយយើងសំខាន់ដែរសំខាន់ទាំងអស់ប៉ុន្តែអាត្មាថាបើអាត្មាថាឥឡូវសុំស្នើសុំបិទមាត់មួយអូអត់បានទេបានទេអត់បានទេប៉ុន្តែឥឡូវថាសំមោះភ្នែកតិចសំមោះសំខាន់ដែរប៉ុន្តែជួស្មាសួរថាចុះអកវលនេះចាំបាច់យកមកពាក់ទៅអីអូអត់ទេកូនចាស់តើអត់ពាក់គេស្គាល់កណែទេហ្នឹងហើយអាពាក់នោះដើម្បីស្អីគេស្អាតស្អាតណែចុះអាគណៈកាហ្នឹងអូនេះបោះសុខក្រៅពីមើលម៉ោងទៅបោះសុខភាពបោះសុខភាពណែហ្នឹងហើយបានហាត់ប្រាណហ្នឹងហើយណែហើយវ៉ែនតាហ្នឹងយើងពាក់ដើម្បីប្រើប្រាស់ហ្នឹងហើយអូអត់វ៉ែនតានេះក៏ងឹតអត់វ៉ែនតាហ្នឹងគឺពិបាកប្រាមើលប្រភពបងអត់ឃើញបើស្មាប្រៀបធៀបមកក្នុងសង្គមជាតិមួយគ្រប់យ៉ាងទាំងផ្នែកវប្បធម៌ទំនៀមទម្លាប់ប្រពៃណីសាសនាជាតិសាសន៍ដែលផ្សេងផ្សេងគ្នាមករស់នៅជាសង្គមកម្ពុជាមួយនេះដូចផ្នែកដូចជាដូចចំណោះអញ្ចឹងហើយទាំងអស់ហ្នឹងសិតតែសំខាន់ទាំងអស់គ្នាក្តាប៉ុន្តែទូទៅបើយើងប្រៀបធៀបមកថាបើផ្នែកឆ្លោះជាមួយចំណោះច្បាស់ជាមើងងាយចំណោះហើយនោះមានរឿងគឺមែនទេអត់សន្តិភាពហ្នឹងហើយអត់សន្តិភាពទេហើយដល់សួរចុះសួរឡើងកពះនៅក្នុងស្រែកមកថាបើអញឈប់កិនងាប់ទាំងអស់ហ្នឹងឯងមែនទេហ្នឹងហើយអញ្ចឹងយើងមើលថាផ្នែកសាសនាក៏សំខាន់សម្រាប់សង្គមជាតិយ៉ាងដែរហើយវត្តនេះជាមជ្ឈមណ្ឌលល្អច្រើនយ៉ាងមែនទេហ្មងបើថាសម័យដើមអាត្មាមិនលើកទៀតណាព្រោះសម័យដើមយើងដឹងហើយគាត់និយាយថាពុទ្ធសាសនាហ្នឹងវត្តអារាមហ្នឹងជាកន្លែងស្អីពុទ្ធសាសនាជាមន្ទីរពេទ្យពុទ្ធសាសនាជាកន្លែងរក្សាសោសាសទំនៀមទម្លាប់ពុទ្ធប្រធមបីនៃស្អីគ្រប់យ៉ាងទាំងអស់មិនអញ្ចឹងណាប៉ុន្តែឥឡូវមកដល់ឥឡូវវត្តនៅតែដើរតួនាទីសំខាន់ដល់ហើយទេណាហើយដោយមានវត្តជាមជ្ឈមណ្ឌលហើយប្រសងនឹងជាអ្នកដែលនៅក្នុងវត្តនឹងសម្រាប់ដើរតួនាទីសំខាន់ផងនឹងអញ្ចឹងវត្តជាមជ្ឈមណ្ឌលជាកន្លែងហើយប្រជាពុទ្ធបរិស័ទមកចូលរួមទីកន្លែងនឹងរាល់ថ្ងៃសិលរាល់អីទទួលយកការអប់រំកណ្ដាការអប់រំនឹងពាក់ព័ន្ធនឹងសុខភាពផ្លូវចិត្តពាក់ព័ន្ធនឹងសិលធម៌សង្គមអញ្ចឹងណែនាំពុទ្ធបរិស័ទឲ្យចេះជួយយកអាសាគ្នាស្រឡាញ់គ្នារាប់អានគ្នាធ្វើទានធ្វើសិលធ្វើពេលវេលាអីចឹងទៅអញ្ចឹងមជ្ឈមណ្ឌលវត្តនេះគឺរឿងសំខាន់ណាស់ហើយយើងមកយើងមិនអាចអត់មានសាលាឆាន់យើងមិនអាចអត់មានពហិយយើងមិនអាចអត់មានកតសម្រាប់ឲ្យប្រសងនៅទេអាហ្នឹងជារឿងទី1ដែលស្មាននិយាយណាចំណុចមួយទៀតយើងមើលថាវត្តហ្នឹងអ្នកណាអ្នកស្នាក់នៅប្រសងប្រសងហ្នឹងជាកូនប៉ុណ្ណាគេកូនអ្នកស្រុកកូនអ្នកស្រុក
ហើយកូនអ្នកស្រុកហ្នឹងមកបួសបួសហើយបួសហើយខ្លាចជាកូនព្រះពុទ្ធខ្លាចជាកូនព្រះពុទ្ធខ្លាចជាកូនព្រះពុទ្ធហើយធ្វើអីទៀតជួយជួយអ្នកស្រុកវិញរៀនសូត្របណ្ដោះចំណេះដឹងមិនអញ្ចឹងហ៎អញ្ចឹងដល់ពេលមករៀនសូត្របណ្ដោះចំណេះដឹងហើយប្រសងហ្នឹងជាអ្នកណាគេជាប្រជាពលរដ្ឋខ្មែរឬក៏ជាប្រជាពលរដ្ឋរបស់អង់គ្លេសឬក៏ប្រជាពលរដ្ឋឥណ្ឌាគឺរបស់ខ្មែរហ្នឹងឯងអញ្ចឹងប្រសងបានមកជ្រកកោននៅក្នុងវត្តហើយទទួលយកការអប់រំនៅក្នុងវត្តអញ្ចឹងបង្កើនសមត្ថភាពជាធនធានមួយដ៏សំខាន់របស់ប្រជាជនខ្មែរយើងកណាអញ្ចឹងមានន័យថាវត្តនេះមិនមែនគ្រាន់តែធ្វើចោលទេគឺជាជំរករបស់កូនអ្នកស្រុកក្រីក្រដែលរស់រៀនសូត្រអីខាងក្រៅឬក៏គ្មានទីពឹងមកបួសហើយមករៀនសូត្រពោះបើសិនបើអ្នកទាំងអស់នឹងមិនបានទទួលយកការអប់រំទេនឹងក្លាយទៅជាមនុស្សដែលគ្មានសមត្ថភាពបើគ្មានសមត្ថភាពអ្នកណាដែលទូក៏ត្រូវរដ្ឋាភិបាលសង្គមនឹងឯងឥឡូវនេះជាជំរើសចុងក្រោយថាបើសិនជាគាត់គ្មានឱកាសទៅរៀននៅសាលាល្អៗទេគាត់មកបួសរៀនតាំងពីបឋមវិទ្យាល័យអនុវិទ្យាល័យវិទ្យាល័យរហូតដល់បរិញ្ញាបត្រអនុបណ្ឌិតឥឡូវនេះពុទ្ធសាសនាយើងមានដល់បណ្ឌិតទៀតកណាអញ្ចឹងតើជួយសង្គមបានមួយភាគធំប៉ុណ្ណាបើសិនជាក្នុងចំណោមយុវជន80,000 នាក់យើងគិតថាមកពុទ្ធសាសនា10,000 នាក់ចុះហើយយើងគិតមើល10,000 នាក់ហ្នឹងចាំត្រង់ដែលគ្មានលទ្ធភាពរៀនហ៎កណាជួយសង្គមប៉ុណ្ណាវត្តកណាបាទណានៅពេលដែលលើថាចំនួនប្រសងនៅក្នុងប្រទេសកម្ពុជាមានរហូតដល់ទៅ70,000-80,000អង្គហ្នឹងកណាសប្បាយចិត្តខ្លាំងហ៎ខ្ញុំចេះគាត់នឹងជួយប្រជាជនខ្មែរបានច្រើនមែនទេណាហើយបើសិនតែកុំមជ្ឈមណ្ឌលវត្តទេកណាពីព្រោះធានាថា70,000-80,000អង្គនេះនឹងមិនប្រព្រឹត្តរឿងរ៉ាវណាមួយយើងគិតថា70,000កណាវាមិនដល់70,000ទេដែលល្អណាកណាវាទៅមានតក់មាននីលហើយយកកូនមិនអញ្ចឹងហ៎យើងអាចថាសល់50,000ក៏បាន60,000ក៏បានណាមិនអញ្ចឹងហ៎វាមិនមែនល្អទាំងអស់ហើយអ្នករៀនសូត្រក៏វាមិនមែនទៅទាំងអស់ដែរតែដឹងតែយើងមានធនធាន50,000ហ្នឹងហ្នឹងគឺច្បាស់ហ្នឹងហ៎ច្បាស់ហើយថា100%ល្អច្រើននេះជ្រុងទី2ដែលថ្មមើលឃើញណាហើយជ្រុងទី3តម្រូវការរបស់វិន័យពុទ្ធសាសនាកណាអញ្ចឹងពេលដែលកសាងវត្តត្រូវមានសាលាឆាន់កណាត្រូវមានព្រះវិហារព្រះវិហារនឹងប្រយោជន៍យកទៅធ្វើស្អីសាលាឆាន់នឹងប្រយោជន៍យកទៅធ្វើស្អីកណាកុដិនឹងប្រយោជន៍យកទៅធ្វើស្អីហើយបើសិនជាលោកទស្សនៈនៅរៀនមានកុដិនៅសំរុំជៀសពីភ្លៀងពីផ្គរពីខ្យល់មិនអញ្ចឹងហ៎សុខភាពលោកល្អទៅលោកប្រឹងប្រែងរៀនសូត្រទៅវាមិនសូវទទួលបន្ទុកដល់ពុទ្ធបរិស័ទដែរកណាហើយជាប់អាត្មាធ្វើលោករស់នៅទៅដេកទៅដាប់អត់រស់នៅភ្លៀងផ្គរមកនៅមិនស្រួលទេពងឲ្យឆាន់ឆាន់លិចទឹកមកឆេវឆាវអញ្ចឹងទៅអាឆាន់ក៏មិនគ្រប់ស្អីក៏មិនគ្រប់សុខភាពលោកមិនល្អលោកមានកម្លាំងណាស់ទៅរៀនបើអញ្ចឹងបើគ្មានកម្លាំងរៀនបានចំណេះដឹងមកពីណាបើមិនមានចំណេះដឹងទៅខ្លាចទៅជាធនធានអ្វីបើមានជំងឺបបាក់ទៅក៏ហោះអណ្ដែលបបាក់ក៏ហោះអណ្ដែលហើយរដ្ឋថៃបាក៏ត្រូវទទួលបន្ទុកដែរមិនមែនទៅបូហើយរត់ចេញពីប្រទេសនេះទេបូហើយក៏រដ្ឋថៃបាននៅទទួលបន្ទុកដូចគ្នាចឹងដែរអាហ្នឹងចំណុចមួយទៀតតែបើយើងមើលមកផ្លូវអវិជ្ជមានវិញថាតើគួរធ្វើនៅក្នុងកម្រិតណាកណ្ដាលដើម្បីកុំឲ្យមានការចំណាយទៅលើការកសាងហ្នឹងវាហួសហេតុពេករងឯនេះស្មានមើលឃើញតាមវត្តមួយចំនួនការចំណាយលុយទៅកសាងទៅលើសំណង់ដោយប្រយោជន៍មានច្រើនមែនទែនហើយដែលច្រើនហ្នឹងមិនមែនថាកសាងពហិអស់លុយឥតប្រយោជន៍កសាងសាលាឆាន់ឥតប្រយោជន៍ទេធ្វើពហិគឺមានប្រយោជន៍ទៅសាលាឆាន់ក៏មានប្រយោជន៍ប៉ុន្តែដោយសារតែថ្នាក់ដឹកនាំជាទូទៅលោកអត់បានទទួលយកកម្រិតការអប់រំកម្រិតសកលវិទ្យាល័យឬក៏ស្អីទៀតណាហើយលោកក៏មិនបានទៅរៀនពីការរៀបចំប្លង់រកក៏មិនបានទៅរៀនពីការគ្រប់គ្រងលោកក៏មិនបានទៅរៀនពីការគូសផែនទីថាវត្តនឹងទៅសាលាឆាន់នៅកន្លែងណាស្អីកន្លែងណាលោកសឡឹងឃើញធ្វើកតោមអ្នកតាមួយហ្នឹងធ្វើឲ្យបានពាក់កដាមតាន់ហើយផងលោកដូរចិត្តតែឈប់ធ្វើលោកទៅធ្វើអានេះវិញជួនកាលលោកទៅធ្វើប្រពុតរូបដាក់ចំមុខពហិទៅចាក់ទីការឡើងក្រោយមកកន្លែងទៅហើយវាយចោលទៅធ្វើទៀតអញ្ចឹងគាត់នៅសំណងមួយចំនួនអាត្មាដើរតាមវត្តមួយចំនួនដែលជាតំបន់វត្តទេចោលគាត់សំឡងដែលលោកធ្វើឲ្យអត់ហើយមានច្រើនមែនទេមិនថាធ្វើអត់ហើយអស់លុយអត់ធ្វើទៀតហើយទុកចោលពាក់កដាលអញ្ចឹងទៅវាលុយពុតបរិស័ទអាហ្នឹងនេះជារឿងដែលអាត្មាចាប់អារម្មណ៍គឺអាហ្នឹងវិញកណាអូធ្វើមួយឲ្យច្បាស់មួយកណាវត្តទៅតែមានប្លង់ថាតើក្នុងវត្តវាត្រូវការអីខ្លះត្រូវការពហិយត្រូវការសាលាឆាន់ត្រូវការកុដិអញ្ចឹងត្រូវការកន្លែងព្រះសក្តិមនីចេតិយអគេគូប្លង់ឲ្យមកថាអាហ្នឹងនៅកន្លែងណាសំខាន់ឲ្យផុតប៉ុណ្ណឹងយើងធ្វើសួនច្បារអីធម្មតាទៅកុំឲ្យទៅធ្វើកប៉ិកកប៉ុកច្រើននៃចំណាយលុយច្រើនហើយលុយហ្នឹងទៅយកពីណាពុទ្ធបរិស័ទពុទ្ធបរិស័ទគាត់កំពុងតែអត់ហើយយើងយកមកធ្វើរបស់មិនចេញជារបស់ទៀតអាចតែចេះឲ្យថាវត្តខ្ញុំមិនណាចតិកាមួយហ្នឹងហើយកសាងពុទ្ធច្រើនមកតេទេញញោមចតិកានៅមកឃើញ
mong đã chẳng đại mong thơ mất ở đây nâng nâng đá của nó anh nâng dịp bà nhà dịp bà nhà dịp bà nhà bà ông chẳng mấy bà tôi sẽ cả bà nhà bà thái bà sân chia xuống thăm cá còn miên chứ bạp bà gọt cái này hai khang mình trái xóa nhé có miên chứ bạp đây bà sân cửa xuống thăm cá hai nâng mình trái xóa thơ ca nghe chung nế hai rất bà tăng từ lời nâng ở khắng mà chưa ta tam bà nà vọt môi trường đuôn cứ miên sẽ thành phép lọ bà xa chẳng hai ọt sơ chùm này nhìn nhai chẳng thế rõ xâm đoàn tương lai nâng một nâng phớ trừ tế miên ca bà phía sáng thế sân mình ta không gặp khăn vọt đấy trừ tế bà phía sáng không gặp khăn xa là nụ quân mà chẳng hề mày lược chú ý ảo dự bò thật tớ ở nâng tớ bị bạc bọt lấy khá vì miên bánh hay khá à lời này kì rất bà tăng tăng bị phớ chụp phóng đầy vọt đại bị đào dương ở bàn phớ nếu mình chẳng hề hay xâm đoàn xem xe nháy phớ ấy được bệnh nơi khai bồ sát đại phớ màu vi bà phía vi ấy nâng chlong cắt xa là nụ quân rồi chlong cắt mình tìm thăm ca mình chắc ấy đồng bây giờ bạn đăng ca về phía xa nên tất là bỏ chạy máu cứ việc là ở tay một đó chắc hãy bà sân chìa riêng cho một cái lấy nâng bàn lọt mà thư thạc ca chùm này lối biếm mình sẽ miền bà nhà bắt đầu bây giờ tự tơ cho mùi bà hìa mình chắc ấy tự tơ cho mùi xa là chán nâng có việc bà đại bắn tay mà mơ khơi nhẹ bình đôi chìa nơi bà tư chất khang dân bà hìa kì thôi tôi chì đời xa tại bà hìa mình tùm rời cá bà ra chả lãn thì xùm rạp tại quật thên xùm rạp tại lô thơ xong cả cảm ấy chứ xùm đánh bà đi màu ấy chẳng tờ mình thấy cả lãnh để cái cu chạp bà rõm thuở thông cứ xả lãn chạp đời xa tại bà lô thơ bông đông đông mà nữ rõm rồi rõm con nẹ tại châu bà bọt là thông thông á châu tư hai con tư đạp ba tư bà kênh trưng hành bà xong tư xa đạp thô tê xna hay á bà cả lãnh trong thơ cả lãnh ấy nè tại vô chất tục đã thua ở bàn lọ nó biến năng ở miền Nam may ở miền xây nhẹ trên đường này tầm khăn ạ ai phê nó dương ai thơ tầm hôm là môn tam bình đấy tớ bộ bình đấy mình thà toàn là thơ thông ung hay bỏ cha ná con ta dương mơ mà trông tiết tha cho ca thơ để thông bỏ cha và đắng bởi dương kết từ lơ từ lối bởi chân ai cháu đó mình chẳng hay tại bởi dương mà kết bị tùm nàng ai ở ta phần nhàn chiệt miền cực bạch miền cực bồ miền rạch chân na đây cây chôn mà hơi còn là khơi phía phía mà rõm bầm phơm cái thấu ổ cha mình tên vọt mùi mùi miền phía miền ấy khơi cực bạch khơi cực bồ màu phía cứ cứ là khơi cực mẹ phong dương kết áp hoa chân này nhân phong tâm bởi dương thơ tâu thầm bà nà cực bóc có việc mừng sâu này mình chẳng hay lớp phía tâm bất vì đám kia dương thơ bao tả bị chơi ấy thơ bà nà miền lịch trên chị ta sinh nhàn không ai dương thật là ô ô cha nà ra thế vì ớt đấy mình chắc này đó là chẳng thật là thơ bị ở đây nhà xin mong tự thơ miền cực bạch miền bằng biện miền chủ vi miền xây xây ở ô cha tới đó phải bỏ ra tới cái máu cái thọt được tới à nâng có viên bằng hàng chị ta sinh nhàn ở bọc chết này nè nè bên này xong nằm về việc lịch lang thông thông nếu bên bắt bắn thì cứ tham miền này nó có ở bình chật bắn tay nó bên đây có tự khơi xong nằm về việc đầm miền này dụng cao rộp rồi cho nếm có bài chơi sờ bài có bài chơi sờ bài chắc đâu có sờ bài cả tháng sờ bài đầm miền xong nằm phật sát sơn á ảnh dụng cao đào rộp rồi cho nếm bắn tay đập bè lời cái chập đam thứ có tự chỉ ăn sờ bài chật bạn thua lời bay rồi cho nếm tiết miền anh mờ nè miền anh mờ thấy được chuyện cô vợ chơi đam cái này mà xin được bài chơi chọn môn lục kết đôi dương sờ mai lời tha chạm bài thơ thông ở cha ấy vẫn đang muốn thông bên đó còn ta ra chỉ cao và ban chơi và ban thi bằng pelli miền là bao cao cha mình thề mà mình tháo spin mình tháo sát rob sát sát miền spin này giờ ban para ra hết đã bắt chụp ban này nè hay rob con chưa nè hay xua thay lâu của bạn đó bạn chân này chân nào mình đâu slap chân nào hay đấy mình phơ này chúng ta cầu giờ là lấy con này chân này từ lối mình từ chân này bọn mình đâu slap nè hay lối cả mình nhôm na trên một thời thôn ai như nè thì mỗi miền ọc nhà các con chia lối phơi vào đấy hay thì biết cứ nhìn nhôm một bộ sắt chọn để xài máu thợ bọn miền tây miền tây mình chắc này vừa ở cả từ giờ bọn đằng hai bọn vòng vai con ở từ thôn sơn la riêng con ở từ đấy bọn vòng vai mà phải hết con máu mình đấy chẳng sơn la riêng có dân phơi mình ở phơi thế là hôm đó là soạn ăn các ตามมันตีเป็นกับเป็นโลกซองอาเกียโลกซองเหมือนออดเฟอร์นะพอซองเธอบนกาประเธอพลอยพอซองเธอบนกาประได้ในกอสางสลาเรียนเมียนทึ่งทอไปต้าเงินเงินเหมือนนะเงินเงินปัจจัยยังประดาวมาตบในยังคลิกกระทาตะจีที่เมียนตัวตีได้จังยังประดาวตือเลอตั้งกรุบยางพอซองเกียเฟอร์ปัจจัยตามปฏิปุตตะสนาเธอฉลาดนะประสงค์เธอฉลาดนะแต่สู้เมื่อจ่ายติการมวยมวยลกลักน้อมเธอเพลย์ภูมิลกบันบาดจิ้มสู้ลกน้อมเธอมันใช่ไหมปกติไม่ใช่มีนสังติการดาวจ่ายติการแล้วมีนเรืองดาวจ่ายติการนั่นไงมีนเรืองสู้
ក៏បែរជាមើលឃើញថាសម័យឥឡូវនេះព្រះចៅអធិការដែលបួសយូរយូរឆ្នាំហ្នឹងភាគច្រើនបួសសំទ្របដល់ពេលមើលទៅថាបួសសំទ្របហើយឃើញនាងណាត្រូវចិត្តនឹងហើយក៏ទ្របល្មមសឹកការប៉ុនមមកណាហើយគេថាភាគច្រើនទៀតណាកូនចាស់ចៅអធិការចាកូនចាស់មានចេះស្នងអាត្មាបានធ្វើចៅអធិការបើថានជាចាតកាមានឡានជិះនោះវាធ្លាក់បើលើគាត់ប្រហែលជាគាត់មិននិយាយអញ្ចឹងទេអាត្មាមើលឃើញអញ្ចឹងទេមិនអញ្ចឹងហ្នឹងហើយយើងមិនមែនថាវាវិជ្ជមានទេអញ្ចឹងបើសិនជាបួសហ្នឹងមានឱកាសសិតសន្សំទ្រព្យបានហើយខ្លាយទៅជាអ្នកមានស្មើគិតថាគ្រប់គ្នាចំណាយពេលមក5ឆ្នាំមកបួសមកហើយចាំសល់លុយពី5ឆ្នាំហ្នឹងទៅវិញទៅ